ទោះត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណនីដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងជើងថាជីវិតកំសត់ណាកូនប្រុសតារាកំប្លែងវ៉ាន់ដឺរស់នៅតែលតលម្នាក់ឯងខណៈឪពុកម្ដាយនិងប្អូនស្រីសុទ្ធតែស្លាប់ចោលថ្មីនេះអ្នកលេងបណ្ដាញសង្គម Facebook និង TikTok កំពុងផ្ទុះការចែករំលែកជាថ្មីនៅរូបភាពនិងទិដ្ឋភាពនៃពិធីបុណ្យសពរបស់តារាកំប្លែងយិនសារឹមហៅនាយវ៉ាន់ដឺក្រោយពីផ្ទុះរឿងរ៉ាវយ៉ាងកំសត់របស់កូនប្រុសរបស់លោកក្រោយឪពុកម្ដាយនិងប្អូនស្រីស្លាប់ចោលអស់តាមរយៈកិច្ចសម្ភាររវាងតារារៀមច្បងជើងចាស់លោកសេវិនហ្វីលីបបានទៅដល់ទីតាំងផ្ទះរបស់កូនប្រុសច្បងតារាកំប្លែងវ៉ាន់ដឺដែលមានឈ្មោះថាយិនភីដេតមានអាយុ28ឆ្នាំកំពុងរស់នៅតែតលម្នាក់ឯងធ្វើការរោងចក្រនិងរស់នៅក្នុងផ្ទះជួលតម្លៃ45ដុល្លារក្នុងកិច្ចសម្ភារនោះដែរលោកភីដេតកូនប្រុសនាយវ៉ាន់ដឺបាននិយាយថាតាំងពីឪពុកស្លាប់ទៅគឺមិនដែលឃើញមានអ្នកសិល្បករណាមកសួរសុខទុក្ខដល់លោកនោះឡើយលោកភីដេតមាននិស្ស័យផ្នែកចម្រៀងហើយក៏ចេះកំប្លែងដោយឪពុកដែរប៉ុន្តែដោយលោកមិនស្គាល់គេមិនដឹងរកអ្នកណាឲ្យបើកផ្លូវជួយលោកនោះទេដូច្នេះមានតែការលើកដៃសុំឲ្យផលិតករនិងអ្នកសិល្បៈរៀមច្បងជួយហៅលោកទៅថតផងគួររំលឹកថាលោកភីដេតកូនប្រុសច្បងលោកវ៉ាន់ដឺបានកំព្រាឪពុកតាំងពីអាយុ10ឆ្នាំដោយលោកឪពុកគឺលោកវ៉ាន់ដឺបានទទួលមរណភាពនៅក្នុងកំឡុងឆ្នាំ2003ក្រោយឪពុកស្លាប់ខ្លាចជាកូនកំព្រាឪពុករស់នៅជាមួយម្ដាយនិងប្អូនស្រីមិនយូរប៉ុន្មានឆ្នាំនៅឆ្នាំ2005ម្ដាយក៏បានទទួលមរណភាពទៀតធ្វើឲ្យលោករស់នៅកំព្រាតាលតោជាមួយនឹងប្អូនស្រីជាអកុសលមកដល់ឆ្នាំ2021ប្អូនស្រីរបស់លោកភីដេតគឺកញ្ញាយិនស្រីណែតបានទទួលមរណភាពមួយរូបទៀតទុកឲ្យរូបលោកតាលតោតែម្នាក់ឯងមកដល់បច្ចុប្បន្នសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា